អូនែអូនអើយហេអ្នកក្រោយហ៎អូនឃើញមុខដូចបាក់ចិត្តដល់ហើយហ៎ហេមកមុខស្ងួតចឹងបាក់ចិត្តមែនទេ stress មែនអត់មុខនេះចង់កើត depression ណាស់នេះហ៎អូនកុំពិបាកចិត្តពេកកុំកើតទុកពេករឿងខ្លះយើងគ្រប់គ្រងអត់បានទេគ្រូសួរមួយអូនឯងទៅគ្រប់គ្រងមេឃភ្លៀងបានទេទៅគ្រប់គ្រងថ្ងៃរះបានអត់ហើយទៅគ្រប់គ្រងមនុស្សគិតបានអត់អត់ទេអញ្ចឹងរឿងខ្លះយើងកុំកើតទុកពេកអីបាត់អីរឿងមួយចំនួនយើងអាចទៅគ្រប់គ្រងបានទេតោះនេះរៀនរស់នៅជាមួយនឹងអ្វីដែលយើងមិនអាចទៅត្រួតត្រាបានមិនអាចទៅគ្រប់គ្រងបានតោះនេះហើយយើងរៀនផ្លាស់ប្ដូរអ្វីដែលយើងអាចផ្លាស់ប្ដូរបានទី1កុំគិតរឿងទុកសោកច្រើនពេកមានជីវិតវាមានទុកលំបាកខ្លះហើយមែនទេឥឡូវគ្រូសួរមួយមានជីវិតណាដែលស្រួលរហូតអត់មានអ្នកណានិយាយថាអូជីវិតខ្ញុំស្រួលរហូតស្រួលរាល់ថ្ងៃស្រួលរាល់ម៉ោងមានអត់វាអត់ទេអញ្ចឹងពេលខ្លះជីវិតវាមានការលំបាកខ្លះវាមានការស្រួលខ្លះមែនទេរៀនរស់នៅជាមួយការពិតប្រឹងប្រែងឲ្យអស់ពីលទ្ធភាពប៉ុន្តែជីវិតវាមិនមែនស្រួលពេកទេជីវិតវាមិនមែនស្រួលរហូតទេជីវិតវាមានការលំបាកដែរមែនទេប៉ុន្តែយើងត្រូវតែប្រឹងប្រែងទៅមុខអញ្ចឹងអត់ជីវិតវាអត់ស្រួលទេតែយើងគ្មានជំរើសអីក្រៅតែពីទៅមុខទេតោះណាអញ្ចឹងកុំបាក់ទឹកចិត្តកុំអស់សង្ឃឹមកុំ stress ទេតោះណារៀនទម្លាក់ចោលអ្វីដែលយើងមិនអាចគ្រប់គ្រងបានកុំកុំកុំចងស្អិតហើយទាញជាប់នៅក្នុងខ្លួនយើងកុំដេកឈឺចិត្តស្អិតទ្រូងចំពោះអ្វីដែលយើងមិនអាចត្រួតត្រាបានតោះណារឿងអ្នកដទៃគេគិតយ៉ាងម៉េចចំពោះយើងយើងអាចទៅគ្រប់គ្រងគេបានទេមែនអត់អ្នកខ្លះគេចូលចិត្តយើងគេស្រឡាញ់យើងគេសរសើរយើងគេនិយាយពាក្យល្អមកកាន់យើងតោះណាអាចមានមនុស្សខ្លះយើងក៏មិនដែលជួបគាត់ដែរប៉ុន្តែគាត់អាចគិតមិនល្អចំពោះយើងតែយើងអាចទៅគ្រប់គ្រងគាត់បានទេរឿងអ្នកដទៃគិតអាក្រក់ចំពោះយើងណាយើងមិនអាចទៅគ្រប់គ្រងគេបានទេតែយើងកុំទៅប្រព្រឹត្តអំពើអាក្រក់អានយើងគ្រប់គ្រងខ្លួនយើងបានតោះណាតោះណោះអូនឧទាហរណ៍សាមញ្ញគ្រូមិនអាចទៅហាមឃាត់បុគ្គលណាមួយមិនឲ្យគាត់គិតមិនឲ្យប៉ងមកលួចទ្រព្យសម្បត្តិគ្រូទេគ្រូអត់អាចហាមឃាត់បានទេប៉ុន្តែអ្វីដែលគ្រូអាចហាមឃាត់បានគឺខ្លួនឯងមួយជីវិតនេះគ្រូអត់ទៅលួចគេទេមិនមែនថាគ្រូយកទៅគេមើលមិនឃើញផងវាមិនសំខាន់រឿងម្ចាស់គេមើលមិនឃើញទេសំខាន់យើងដឹងថាទៅលួចគេនឹងទៅយករបស់គេនឹងវាមិនត្រូវមែនទេមែនអត់អញ្ចឹងយើងអាចទៅហាមគាត់ហាមចិត្តអ្នកដទៃមិនឲ្យគិតចំពោះយើងទេទោះបីល្អក៏ដោយមិនល្អក៏ដោយព្រោះអត់និយាយរឿងល្អមិនល្អទេរឿងហាមមិនឲ្យអ្នកដទៃគិតចំពោះយើងយើងអាចទៅហាមទេតោះនេះអញ្ចឹងកុំខូចចិត្តពេលខ្លះអ្នកដទៃគាត់ខ្វះព័ត៌មានពីយើងគាត់មិនបានសិក្សាពីយើងគាត់មិនដែលស្គាល់យើងគាត់ឮតែគេថាទៅតិចសបន្តិចទៅហេកប់ទៅថាណៃអាក្រក់ដែររឿងអ្នកដទៃគេគិតអាក្រក់ចំពោះយើងណាមិនប្រកាស